ួកគេពេលនេះគួរតែនៅលេងទីត្រង់ធ្វើជាទេវតាម្នាក់បែរជាអត់គេខ្មាស់បែបនេះអេនាងនាងថាអ្នកណាអត់គេខ្មាស់គឺអាចត្រាំអ្វីមិនអាចត្រាំពេលត្រង់សម្រាប់ចិត្តកុហកខ្ញុំនោះទេឬមួយមិនធ្លាប់កិនបើខ្ញុំបានដឹងពីការកុហកមួយនេះអាចស្អប់ត្រង់អស់មួយជីវិតទេត្រង់ចាំតែមើលចុះគឺតាំងពីថ្ងៃដែលខ្ញុំរាប់អាននឹងត្រង់មកទេពធីតាដែលលះបង់ការព្យាយាមចំពោះត្រង់ក៏មិនមែនតិចបើជាមិនធ្លាប់ឃើញត្រង់មានចំណុចចិត្តខ្លាំងចំពោះគេថ្មីថ្មីនេះហេតុអីក៏មានភាពខុសផ្លាយចំពោះរាជិនីភ្នំខៀវទៅវិញហ៎អុកល្អត្រង់ទេពចូលចលងហ្វាន់អ៊ីងមិនប្រហែលថ្ងៃហេតុអីក៏ប៉ះពាល់ដល់រាជិនីក្មេងរបស់ភ្នំខៀវម្នាក់នេះខ្ញុំមើលរូបរាងនាងខំសម្រុកមកដូចជាចង់យកកំបិតមកកាប់ត្រង់ប្របីកំណាត់អញ្ចឹងគ្មានអ្វីទេមើលស្រាលលើប្រញ្ញារបស់នាងហើយវិវហើយបាច់ជាត្រូវយុទ្ធសាស្ត្រជ្រែកលោកនេះបង្ខំឲ្យបង្ហាញកន្ទុយ9បែបនេះមានកំហឹងសម្រាប់បែបណាថាមិនត្រូវនៅអាចធ្វើឲ្យត្រង់យល់ថាថ្មីផ្លែក៏ឲ្យស្លាញ់ណាអេត្រង់លែងសារនឹងខ្ញុំម្ចាស់បែបនេះមានអីទេត្រង់មើលមកខ្ញុំម្ចាស់ធ្វើអីពូជិនធ្លាប់ជួបគ្នាមែនដែរទេនឹងត្រង់និយាយថាម៉េចពូជិនគឺធ្លាប់ជួបគ្នាមែនដែរទេត្រង់មិនធ្លាប់ជួបរាជិនីភ្នំខៀវពីមុនមកហ៎ពេលដែលត្រង់នៅក្មេងខ្ញុំធ្លាប់ជួបម្ដងដែរប៉ុន្តែមិនមែនសពិចសពិលចានេះនោះទេមើលទៅវាដូចជាអធិរាជមានចិត្តធម៌ចំពោះសត្វលោករឿងបែបនេះប្រកាសជាមិនអាចຕົកនៅក្នុងចិត្តធ្លាប់ជួបនាងម្ដងនាងមិនទាន់បានសងគុណខ្ញុំទេខ្ញុំក៏ហក់នាងម្ដងនាងកុំប្រកាន់ទុកថាជាការសងគុណសងកិនសែងដៃឲ្យមកខ្ញុំនាងយីវាឡើងជ្រុះដល់ដីអស់ពោះហើយខ្ញុំអញសងគុណរួចយូរហើយអ្វីទេមួយនេះត្រង់ចង់បានកន្សែងមួយនេះទៅវិញយ៉ាងនេះគឺព្រោះតែផ្កាខាងលើនេះគឺជិះហើយបានប៉ះត្រង់មែនទេថ្មីថ្មីនេះនេះពិតជារស់រវើកការពិនិត្យឋានសួគ៌ទី9ការពិលើកមុនមិនមែនចឹងទេការពិតខ្ញុំប្រហែលជាមើលដឹងហើយនាងគឺខឹងព្រោះតែរឿងត្រង់កុហកនាងប្រែទៅជាកន្សែងហើយត្រង់ក៏ប្រាហេតផលយកខ្លួនឯងប្រាកន្សែងមកលួងនាងជន់ឈ្លីនាងនាងក៏រំសាយកំហឹងជាមិនឈួតទេតែទោះស្គាល់ត្រង់មិនឈួតប៉ុន្តែបង្កើតភាពចាប់យិនយ៉ាងនេះបើត្រង់អាចដោះស្រាយបានគឺល្អណាស់តាហើយថ្ងៃក្រោយបានជប់ត្រង់ខ្ញុំហៅត្រង់លោកតាមួយម៉ាត់ទៅចុះណាល្អទេលើថាថៃសានឡាជីងថ្មីថ្មីនេះបង្កើតឋានទេពមួយលេបហើយហើយនឹងជិះរើសបំភ្លេចរឿងខ្លះ
តើអាចយកឲ្យខ្ញុំបានមួយដបបានដែរទីទ្រង់បែបនេះអាចអត់គេខ្មាក់បន្តិចទីគ្មានអារម្មណ៍ជប់ជើងលើក្រោយចាំទៅហៅលោកតាមីម៉ាន់នេះនេះអេតងហោះអើយនេះនៅហៅមិនកំរើកនេះនៅអតរិទ្ធដែលពួកទេវតាឬក៏ពួកកុលសពន្ធទាំងអស់គេគោរពដែរហីមើលចុះនេះសិមីញ៉ាលោកក៏មើលឃើញហើយតាំងពីពេលពួកយើងស្គាល់គ្នានឹងអតរិទ្ធចំណុចខ្សោយរបស់ទ្រង់មួយក៏ចាំមិនបានរឿងគេដូចជារឿងពួកយើងនេះជារឿងមួយដែលគ្មានន័យពេលនេះទ្រង់បែរជាមានការចាប់អារម្មណ៍លើរាជនីក្មេងដែលមិនទាន់ធំដឹងក្តីលោកមិនជួលថារឿងនេះគឺដូចជាត្រូវរន្ទះបាញ់ហើយត្រូវលោកក៏មានអារម្មណ៍បែបនេះដែរអត់ទេប្រាប់បត្រាខ្ញុំនិយាយនោះគឺត្រង់ពេលនេះគឺជាអ្នកមានឫកពៀត្រូវរន្ទះបាញ់ត្រង់មិនជួលថាចម្លែកទេឬមួយលោកគ្មានអារម្មណ៍បែបនេះទេប្រាប់បត្រាត្រង់ភ្លេចហើយមែនទេក្នុងចំណោមចិត្តច្រើនរបស់អន្តរាជមានមនុស្សដែលចូលចិត្តរុករៀងដើមរបស់ប្រនាងផងជីវគឺមានមនុស្សតិចណាស់ដែលអាចទប់ចិត្តមិនបានអាចបែរជាស្រឡាញ់នាងទៅវិញពេលដែលត្រង់នៅក្មេងណាមានម្ដងរពឹសគឺយកក្រោសណ្ដែកដាក់ចូលទៅក្នុងបាយព្រះបត្រាបាយជីនគឺធ្វើឲ្យព្រះបត្រាបាយជីនរៀប3ថ្ងៃឯណោះប្រនាងតូចបង្ហាញរុករៀងដើមបន្តិចព្រះបត្រាបាយជីនក៏អត់ទោសឲ្យត្រង់ភ្លាមប្រនាងតូចនោះក៏រួចផុតពីទោសបីលោកគឺមានរឿងលាក់បាំងនឹងខ្ញុំតាមនេះអត់ទេអឺអត់មែននិយាយទៅជឿកសៅយានថ្ងៃនេះត្រូវប្រកាសឈ្មោះអ្នកដែលប្រកួតនោះហើយអ្នកទៅពីមិននៅរងចាំមើលទេមិនអីទេប្រកាសជាគ្មានខ្ញុំហេតុអីទៅខ្ញុំគ្មានចំណូលចិត្តលោកមិននឹងគ្មានចំណូលចិត្តគេលោកគ្រូមិនដាក់លោកចូលក្នុងបញ្ជីឈ្មោះទេបាននិយាយពីបញ្ជីឈ្មោះក៏ខ្ញុំគ្មានចំណូលចិត្តព្រោះដណ្ដើមមកគេរាល់លើគឺសុទ្ធតែខ្ញុំនេះឯងគ្មានចំណូលចិត្តយូរហើយអឺនៅថាខ្ញុំចុះនាងវិញសំអាងតំណាក់តំណងខ្ញុំនឹងលោកគ្រូខ្លាចតែខ្ញុំចូលបញ្ជីឈ្មោះមិនបានចាប់បងមកចាប់បងស្ដេចស្រីមានរឿងចង់ពិភាក្សាជាមួយត្រង់ឲ្យខ្ញុំមកអញ្ជើញត្រង់បងដឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំមិនកំណត់អ្នកទៅពីមើលបញ្ជីឈ្មោះស្អីទេអ្នកតាពីកុំបារម្ភខ្លាំងពេកថាមិនត្រូវរឿងមានការកែប្រែទៅវិញទេណាតោះទៅយីហើយអេបិទប្រកាសហើយបិទប្រកាសហើយចាប់តែខ្ញុំទៅមើលដែរមើលមានឈ្មោះខ្ញុំទេណាយ៉ាងម៉េចហើយខ្ញុំធ្លាក់ហើយហើយមើលចុះខ្ញុំដូចអីកុំមែនអីខ្ញុំចាំទេមិនមែនទេខ្ញុំគិតថានេះគឺលោកគ្រូដឹងថានាងចមិតចាស់នឹងមុខតកនោះបានគេទុកមុខឲ្យពាក្យគូស្នេហ៍ចាស់មិនមែនប្រាប់បែបនេះទេម្យ៉ាងទៀតពេលនេះខ្ញុំក៏គ្មានតំណាក់តំណងអីជាមួយត្រង់ដែរនៃរបស់ខ្ញុំគឺលោកគ្រូគួរតែលក់មនុស្សធម៌ឲ្យមុខតកនោះអាចគឺអ្នកចម្លងបញ្ជីឈ្មោះរំលងហើយខ្ញុំមិនតកក៏មិនមែនមនុស្សខ្លាចសិទ្ធិអំណាចអញ្ចឹងគឺបានហើយចាណាការប្រកួតជំនាញសាលាបាក់សៃនោះក៏គ្មានន័យអ្វីដែរលោកថាបើសិនជាខ្ញុំតែសុំតើលោកគ្រូដល់ផ្ទះគាត់អាចបើកមុខសម្លាញ់មួយឲ្យខ្ញុំចុះបញ្ជីប្រកួតទេបើគាត់មិនព្រមចេញដាច់ខាតនោះហេតុអីក៏នាងមានចំណោទចិត្តចំពោះការប្រកួតជំនាញបែបនេះតាមខ្ញុំមើលទៅគឺអេខ្ញុំយល់ថាសាក់មើលសិនហេគឺមិនឲ្យខ្ញុំរៀបរាប់បញ្ចប់ទេអើយជីអីកដាស់កដាស់ម្លេះអើចូលបោអីប្រដៀងជីវិតត្រង់ត្រង់មិនបិចក៏មកអេ
លោកគ្រូគឺមកពីខ្ញុំរពើនៅក្នុងសាលាអន្តៈខ្ញុំដាក់នោះគឺដើម្បីចង់ធ្វើបាបមិត្តរួមថ្នាក់ទេបែរជាស្មានមកដល់ថាបែរជាឲ្យលោកគ្រូធ្លាក់ចូលទៅក្នុងរូងខ្ញុំសឹមទោសអីយ៉ាអូរឿងតូចតាចតែប៉ុណ្ណោះព្រះនាងជីវកើមិនចាំបាច់ទុកក្នុងចិត្តទេអាអាលោកគ្រូនេះជាធម្មជាបាបផ្ដាសាយបាទថាប្រយ័ត្នតែខ្ញុំធ្វើឲ្យលោកគ្រូធ្លាក់ចូលក្នុងរូងនៅឆ្លងផ្ដាសាយនោះខ្ញុំគឺវិវរធំហើយហីចាមិននឹងហ៊ានរំខានទ្រង់ទៅថ្ងៃនេះអតិរិទ្ធសុខសប្បាយដែរទីទ្រង់ឯងរឿងរបស់ទ្រង់ខ្ញុំមិនដឹងទៅលោកគ្រូបញ្ជីឈ្មោះជំរើសចុងក្រោយការប្រកួតចំណេញរបស់សាលានោះគឺចន្លោះឈ្មោះខ្ញុំមែនទេការប្រកួតចំណេញក្នុងសាលាគ្រាន់តែចុងក្រោយមូលដ្ឋានគ្រឹះទ្រង់មិនទាន់ល្អខ្លាចតែមិនស័កសមនឹងសរុបការជំនាញបើត្រូវរបស់នោះសរសេរត្រូវហើយខ្ញុំបកស្រាយប្រាប់អត្តរាជក៏ល្អដែរណែឥឡូវបានហើយទៅវិញសិនចុះបើមានរឿងអីខ្ញុំហៅទៅបានហើយត្រូវការខ្ញុំនឹងជួយណាកុំបារម្ភអីអេឈីអើលោកគ្រូលោកគ្រូសម្រាប់អត់បានល្អខ្ញុំលាសិនហើយគ្មានបញ្ហាទេសិជូហេសិជូអ្នកប្រុសមកថាជួយលីសាននិងនារីរបាំមួយក្រុមថ្មីមកស្អាតស្អាតណាហេនាងចាំមិនហើយនឹងមិនអីទេឬមួយក៏លោកគ្រូមិនយល់ព្រមហើយចាខ្ញុំនិយាយហើយនាងនៅមុខតកគឺជាគូស្នេហ៍ចាស់ឬនេះនាងឲ្យមុខតកជួយគឺមិនដោះស្រាយយូរហើយរឿងនេះខ្ញុំមិនតាក់ទងនឹងត្រង់ទេមិនមែនបានប្រាប់លោកយូរហើយទេម្យ៉ាងទៀតលោកមិនមែនមានគំនុំនឹងត្រង់ទេហេតុអីចេះតែរំលឹកពីត្រង់ការពិតថ្ងៃទី1មុខតកចូលច្រឡង Fan Inn នោះពេលខ្ញុំផ្លូវចង្អៀតក៏ជួបគ្នាសាងសន្យាមួយឲ្យគេឈប់ជ្រៀតជ្រែកខ្ញុំតាក់ទងជាមួយជីហីបន្តទៀតខ្ញុំក៏ឈប់រកគេសោះមានតំណតំណងស្អីជាមួយជីហីខ្ញុំភ្លេច5លៀងហើយជីហីក៏នៅក្នុងច្រឡងនឹងដែរណាខ្ញុំនិយាយហើយនាងនៅមុខតកគឺជាគូស្នេហ៍ចាស់រឿងនេះនាងឲ្យមុខតកជួយគឺមិនដោះស្រាយយូរហើយរឿងនេះខ្ញុំមិនតាក់ទងនឹងត្រង់ទេមិនមែនបានប្រាប់លោកយូរហើយទេម្យ៉ាងទៀតលោកមិនមែនមានគំនុំនឹងត្រង់ទេហេតុអីចេះតែរំលឹកពីត្រង់ការពិតថ្ងៃទី1មុខតកចូលច្រឡង Fan Inn នោះពេលខ្ញុំផ្លូវចង្អៀតក៏ជួបគ្នាសាងសន្យាមួយឲ្យគេឈប់ជ្រៀតជ្រែកខ្ញុំតាក់ទងជាមួយជីហីបន្តទៀតខ្ញុំក៏ឈប់រកគេសងសឹកដែរត្រង់មានតំណងស្អីជាមួយជីហីខ្ញុំភ្លេច5លៀងហើយជីហីក៏នៅក្នុងច្រឡងនឹងដែរណាជីហីក៏នៅច្រឡងភ្នំហ្វាន់អ៊ីនាងគឺជាគ្រូតន្ត្រីរាជវាំងដែលអ្នកប្រុសមឹងនឹងជាលីគេនិយាយម្នាក់នោះតាមពិតខ្ញុំបានចំណាំនាងច្បាស់ហើយនាងក៏មិនអាចច្រឡងភ្នំហ្វាន់អ៊ីយ៉ាងម៉េចទៅរឿងលំអិតនាងមិននិយាយទេសរុបមកគឺមកដល់ច្រឡងហ្វាន់អ៊ីដោយចាច់ដន់បន្ទាប់មកក៏ធ្វើជាគ្រូតន្ត្រីចុះនាងពេលនេះទទួលស្គាល់ខ្លួនអញជាជីហីទេមុខតកមកបង្រៀនរាល់លើកនាងគឺអាចចេញមកតាមបម្រើឆ្វេងស្ដាំនាងទាល់តម្រេះក៏ទទួលស្គាល់ហើយណែនាងថាពួកជើងពីរនាក់គឺមាននិស័យណាស់មែនទេនិយាយមកយ៉ាងម៉េចខ្ញុំនិយាយជាមួយនាងណាដើមឡើយពួកត្រង់ទាំងពីរគឺធ្លាប់ជួបគ្នាយូរហើយច្រើនឆ្នាំមកនេះអ
ធិរាជនឹងជឿហែងគឺមានការតាក់ទងគ្នារហូតមកអញ្ចឹងតើយ៉ាងម៉េចត្រង់ប៉ិជាល្អចំពោះនេះទោះជានាងរត់កិច្ចពីភិមគុលការក៏មិនប្រកាន់ច្បាស់តែអធិរាជគ្មានការចង់ចាំតែពេលនៅឋានកណ្ដាលនោះជឿហែងដែលមានបំណងជួយអ្នកដទៃផ្លានយកខ្មោលលីងប៊ីប៉ុន្តែល្អក៏គ្មានប្រយោជន៍ជីហ៊ីជារបស់យើងពីមុននាងបាត់បង់ការចងចាំទាំងអស់នៅជាមួយខ្ញុំជួយរកឲ្យនាងវិញបន្តិចម្ដងគ្រាន់តែគួរឲ្យនាងនេះពេលនោះគឺធ្លាក់ដល់ឋានកណ្ដាលត្រូវមនុស្សប្រះប្រាស់ហើយណែកុំគិតអីណាអ្នកប្រុសមកលើករងចាំពួកយើងទៅខ្ញុំមិនតែទេពលលោកតែចឹងបានអញ្ចឹងខ្ញុំតែឲ្យខ្ញុំទុកថាអធិរាជមកចលងហ្វានអ៊ីងដើម្បីជួយខ្ញុំមើលតែខ្ញុំគ្រាន់តែជាការច្រោះផ្លូវរបស់ត្រង់ជីនេះបានហាញកំកាត់ពីត្រង់អីកាងារបន្តគួរតែយកឲ្យបានផ្លែឆែកទឹកនោះសិនហើយតែមកលោកគ្រូគ្មានផ្លូវខ្ញុំគ្រាន់តែអារម្មណ៍ជោគបែបផ្សេងនឹងចង់ទៅលួចផ្លែភីនពោពួកលោកសម្លេងតិចតាច់ហើយចាអ្នកប្រាំមឹងខ្ញុំសួរលោកបើខ្ញុំមិនអាចចុះបញ្ជីឈ្មោះការប្រកួតទេនោះខ្ញុំសល់តែជម្រើសលួចនេះអាចជ្រើសរើសមែនទេអើយចង់លួចផ្លែភីនពោគឺមិនជារឿងមួយងាយស្រួលនោះទេដើមនោះត្បិតតាមើលទៅគឺដូចជាគ្មានមនុស្សមើលថែប៉ុន្តែជុំវិញសាងអន្ទ្រីថ្ម4អញ្ចឹងយ៉ាងម៉េចហ៎បើនរណាពិតជាជឿហើយនោះគឺគ្រាន់តែជាអន្ទ្រីថ្មនោះគឺឆោតល្ងង់ខ្លាំងពេកលោកត្រាតាអន្ទ្រីថ្ម4នេះមានភាពអស្ចារ្យអ្វីហ៎អស្ចារ្យនោះនៅក្នុងអន្ទ្រីថ្មនីមួយៗគឺលាក់ពោះថ្លាន់ធំមួយសម្រាប់ការពារដើមភីនពោបើនរណាមានកំណត់លើដើមភីនពោបើផ្លែនោះដល់ដៃរបស់នរណាហើយនោះគឺតែមិនបានទេគឺពោះថ្លាន់នោះលេបយកទៅបាត់ភ្លាមគ្មានពេលខ្ជាក់មកវិញទេដូច្នេះហើយខ្ញុំបញ្ចុះបញ្ចូលនាងគឺគួរតែបោះបង់កំណត់លួចផ្លែនោះអូខ្ញុំគ្រាន់តែសួរប៉ុណ្ណោះហេតុតែគ្រោះថ្នាក់ដូច្នេះក៏មិនចាំបាច់កាប់ខ្លួនក្នុងពោះពោះនៅតែជីវិតសំខាន់ជាងខ្ញុំមិនបានលេងសើចជាមួយនាងនោះទេកុំបន្ថយគ្រោះថ្នាក់ដាច់ខាតណាខ្ញុំនៅមានការខ្ញុំលាសិនហើយយ៉ាងម៉េចខ្លាចហើយខ្ញុំធ្លាប់ខ្លាចពីពេលណាมันខ្ញុំនៅតែខ្លាចពួកបំផុនសិជីវសិជីវនេះថ្ងៃភ័យដល់ថ្នាក់នេះបំភ័យខ្ញុំស្លាប់ហើយខ្ញុំក៏មិនមែនមានចេតនាមិញនេះឃើញនាងប្រញាប់ប្រញាល់រត់ចូលមកដូចជាទទួលការផិតភ័យហើយនាងក៏មិនឆ្លើយទើបមើលនាងបន្តិចខ្ញុំមិនអីទេថ្ងៃស្អែក
លោកត្រៃតរៀនពីតែមែនទេម៉ោងរបស់មុខតកខ្ញុំមិនទៅទេខ្ញុំចូលចិត្តរៀនម៉ោងតន្ត្រីវិញណាដែលជាហីគេលេងពេញបានបានហើយខ្ញុំនឹងធ្លុកវិញស្នាយជ្រៃចំពោះជាហេតុប៉ុន្តែក៏មិនបាច់បែបនេះរាល់លើកដែរព្រឹកស្អែកខ្ញុំត្រៃតរៀនលោកឆាប់តែចុះខ្ញុំត្រូវសម្រាកហើយហេសិជឿនបងប្អូនណាមានសុករុំសុកមានទុករុំទុកបាទនេះមានរឿងប្រាប់ខ្ញុំណាខ្ញុំអាចជួយបានដឹងហើយឆាប់សម្រាកបន្តិចលោកគ្រូលោកគ្រូខ្លាចលោកតិចណាស់ពេលយប់ដូច្នេះក៏យកភួយមកជូតលោកគ្រូជាពិសេសតែឡោលោកគ្រូអញ្ចឹងពិសាតែពឹសដើមហើយនឹងបានធូរដែរទីនឹងអរគុណលោកគ្រូបារម្ភធ្វើតាមការផ្ដែផ្ដាំរបស់លោកគ្រូពេលធម្មតាពេលគ្មានរឿងតែងតែបាត់ទ្វាសម្រាប់ព្យាបាលនៅក្នុងចលងពេលនេះគ្មានអីធំដល់ទីអញ្ចឹងថ្នាក់បង្រៀនតែពេលនេះគ្រានតាមធម្មតាបានហើយចា៎លោកគ្រូបង្រៀននៅក្នុងចលងលើកនេះគឺនៅក្នុងចលងកលាខែតាមទម្លាប់ធម្មតាទេលើនេះមិនប្រកាន់នោះទេប្រហែលជានៅយូរបន្តិចចាអញ្ចឹងសូមលោកគ្រូឆាប់សម្រាកបន្តិចទេ